នាវាកម្ពុជាលោកលោកស្រីអ្នកនាងកញ្ញាបាននឹងកំពុងបន្តបោះពួយទៅមុខលើកនេះតាំងពីខែសីហា2023មកក្រោមសន្ទុះនៃយុទ្ធសាស្ត្របញ្ញកោនដែលជាផែនទីចំអល់ផ្លូវរបស់រាជរដ្ឋាភិបាលថ្មីដឹកនាំដោយនាយករដ្ឋមន្ត្រីថ្មីសម្ដេចធិបតីហ៊ុនម៉ាណែតពីពេលនេះទៅឯដំពេញមណាលើកឡើងវិញមិញពីពេលនេះទៅយុទ្ធសាស្ត្របញ្ញកោនេះនឹងត្រូវឆ្លងកាត់5ដំណាក់កាលហើយគោលដៅចុងក្រោយសម្រាប់រយៈកាលវែងគឺលើកស្ទួយមោទនភាពជាតិឲ្យឈានកាន់តែខ្ពស់ឡើងកសាងជាតិមួយឲ្យរឹងមាំរស់រវើកនិងរុងរឿងឲ្យកម្ពុជាក្លាយជាប្រទេសមានចំនួនខ្ពស់នៅត្រឹមឆ្នាំ2050ខ្ញុំចាស់ហើយប៉ុន្តែលោកលោកស្រីបងប្អូនកូនក្មួយប្រហែលជាច្បាស់ជានឹងឃើញលទ្ធផលនៅឆ្នាំ2050 26ឆ្នាំទៀតក្នុងគ្រានេះគឺជាដំណាក់កាលទី1នៃយុទ្ធសាស្ត្របញ្ញកោនហើយដូចឯនំប៉ែនមុនាលើឡើងមិញយើងខ្ញុំចង់បញ្ជាក់ទីថាក្នុងដំណាក់កាលទី1នេះនៃយុទ្ធសាស្ត្របញ្ញកោនការយកចិត្តទុកដាក់ទៅលើប្រជាជនអ្នកលំបាកជាងគេនៅក្នុងសង្គមរបស់យើងគឺជាអាទិភាពចម្បងទាំងនេះស្ដែងឲ្យឃើញនៅនយោបាយទាំងស្រុងមួយដែលមានលក្ខណៈសង្គមខ្លាំងណាស់លើសពីណាទាំងអស់របស់រាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតក្នុងន័យថាយើងគិតគូរមុនគេដល់ជីវភាពលំបាកជាងគេរបស់ប្រជាជនក្រីក្រជាងគេក្នុងសង្គមបច្ចុប្បន្នក្នុងន័យនេះទាំងនយោបាយផ្ទៃក្នុងទាំងនយោបាយការបរទេសជាអាចតាមរយៈការទូតសេដ្ឋកិច្ចរបស់រាជរដ្ឋាភិបាលដៅសឹងទាំងស្រុងទៅរកការពង្រឹងកំណើនសេដ្ឋកិច្ចពង្រឹងសន្ទុះនៃបង្កើតការងារនៅក្នុងប្រទេសពង្រឹងសមត្ថភាពសង្គមពង្រឹងគុណភាពនៃវិស័យអប់រំនិងពង្រឹងសុខាភិបាលនៅតាមទីជនបទដាច់ស្រយាលហើយដើម្បីសម្រេចគោលដៅដ៏ថ្លៃថ្លានេះបើប៉ុណ្្នឹងហើយមិនថ្លៃថ្លាទៀតគោលដៅអស់នឹងមិនថ្លៃថ្លាទៀតមិននឹងទៅរកភាពថ្លៃធូរថ្លៃថ្លានៅទីណាទេដើម្បីសម្រេចគោលដៅដ៏ថ្លៃថ្លានេះនឹងដើម្បីបន្តនាំមកនៅសមិទ្ធផលធំធំសម្រាប់ជាតិមាតុភូមិនៃយើងសម្ដេចធិបតីហ៊ុនម៉ាណែតត្រូវការពីខ្មែររាជរដ្ឋាភិបាលកម្ពុជាថ្នាក់ដឹកនាំទាំងអស់នៃរាជរដ្ឋាភិបាលកម្ពុជាព្រមទាំងថ្នាក់ដឹកនាំសភាព្រឹទ្ធសភាគ្រប់ស្ថាប័នកម្ពុជាទាំងមូលត្រូវការពីខ្មែរម្នាក់ម្នាក់ពីខ្មែរគ្រប់រូបពីខ្មែរក្នុងស្រុកនិងខ្មែរក្រៅស្រុកការលើកដំកើងមនោសញ្ចេតនាស្នេហាជាតិការពង្រឹងឯកភាពជាតិនិងការរក្សាការពារឲ្យនៅយូរលង់សុខសន្តិភាព